ខាងកំពង់ត្បែកតឲ្យខាងមេសាង4 3ស្មាត់ចេញពីខាងកំពង់ត្បែកមេសាងអូអូមេសាងស៊ីបានមួយហើយមេសាងអឺខាងមេសាងប្រហែលហើយបន្ទុបន្ទុប្រហែលរាប់ពួងផងអឺអូខាងកំពង់ត្បែកយកបានអូខាងកំពង់ត្បែកធ្វើអត់បានល្អទេតែកំពង់ត្បែក3អូត្រូវបាល់ហើយនោះ ខាងខាង4នេះគេធ្វើស៊ីហើយតែគេនៅពិភាក្សាគ្នាទៀតខាងខាងមេសាងហើយខាងកំពង់ត្បែក3 3 4តឲ្យមេសាងមួយទៀតចំកំពង់ត្បែកលយមែនតើណាអូអីយ៉ាខាងកំពង់ត្បែកអូចូលខាងកំពង់ត្បែកស្អិតមែនតើណាជុំស្អិតមែនតើខាងកំពង់ត្បែកជួយ ខាងមេសាងក៏មិនណយដែរអឺខាងមេសាងស៊ីបាត់មួយហើយខែភ្ជុំនេះឥឡូវពួកខាងនេះខាងកំពង់ត្បែកតឲ្យខាងមេសាងមួយតែខាងមេសាងចាញ់កំពង់ត្បែករៀងច្រើនសាច់ដែរហើយអូអូខាងកំពង់ត្បែកតឲ្យគេមែនតែលេងអត់ល្អទេធ្វើអត់ស៊ីវាយធ្វើលែលខែលគំនិតរាក់កផែល ចំខាងមេសាងបានឡើងតិចតួចធ្វើសវិសហ៊ីណានៃតាក់ប្លេអឺខាងកំពង់ត្បែកចេញពីខាងកំពង់ត្បែកអូលែលខែលដូចតែគ្នាបាទមកតបោឲ្យ4ដូចតែគ្នាទេមានខាងណាលើខាងណាទេអូចូលខាងកំពង់ត្បែកស៊ីហើយវាយបានមកស៊ីប៉ុន្តែថាឲ្យល្អហ្មងគឺអត់ល្អទេវាយចេះសវិសលោតគប់ពីខាងកំពង់ត្បែកនេះចូលចិត្តលោតគប់សេវាអូបានឈ្នះគេតិចតួចគប់បាល់ចោលហ្មងមិនគប់យកបន្ទុទេខាងកំពង់ត្បែកមានលុយដាក់មកដីឲ្យគេមកអូមួយមួយដូចចាយសវិសដល់ហើយវាយឲ្យចូលចូលមកក៏ល្អមើលដែរខាងនេះហ្នឹងហ្នឹងអើបើវាយចូលទៅគេយកអត់បាន ខាងកំពង់ត្បែកចេញពីសវិសអឺស្មាតនឹងឈ្មោះអីគេអូស្មាតក្និតអូស្មាតក្និតឥឡូវវាយស៊ីដល់សវិសដែរហ្នឹងវាយមិនងាយចូលទេបើថាចូលហើយយកគឺអត់បានហ្មងហ្នឹងហ្នឹងហ្នឹងហើយបងប្អូនញ៉ាំតាមដានអឺក្នុង channel អឺ Daily Volleyball ក្នុង channel ហ្នឹងហើយអូជួបបាំងជួយបាំង3មែនតែបាំងជួបលេងតែ3ទេបាំងជួបល្អរបស់គេអញ្ចឹងបានគេតឲ្យ4ហ្នឹងតាមពិតខាងខាងកំពង់ត្បែកល្អរបស់គេមែនបើមិនល្អគេអត់តឲ្យទេអេខាងមេសាំងបានប្រហែលគ្រាប់ហើយម៉ានអូខាងមេសាំងបាន4គ្រាប់ហើយចុះខាងកំពង់ត្បែកបានម៉ាន 8អូខាងកំពង់សែពងត្បែកអានអូខាង3 3ហើយ8ទៀតចំគិតទៅខាង3ខ្លាំងមែនកំពង់ត្បែកអូចូលខាងមេសាំងវាយស្វីសចូលហ่ะហ្នឹងហ្នឹងហ្នឹងចេញពីស្មាត់ជន់លោតសេវាអូ ចំខ្សែ អូចូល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 ល្អចូលចូលចូលទៀត មួយ ហ្នឹងហ្នឹងហ្នឹងតាស្វីសចេញពីស្មាត់ជន់ខាងមេសាំងទៅហើយអូអូតាមចិត្តទួនហើយតាមពិតគេអាំងរស៊ីសវីសទៅហ្នឹង បានគេគេអត់នេះហ្នឹងគេថាវាយតែស្វីសរាប់តែគ្រាប់យើហ្នឹងណាមេសាងបានអឺ7ហើយខាងកំពង់ត្បែក8តាមចិត្តទួនហើយខាងមេសាងឥឡូវទៅពីស្មាត់ជនអូហ្នឹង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 ចេញពីកំពង់ត្បែកកំពង់ត្បែកវាយស៊ីពីប្រាស់ដាច់ប៉ាត់ប្រាស់អនអន ប្រាស់រៀងសឺបាំងពីរឯងបាំងអត់ជាប់ចេញពីសវិសអឺពីពីខាងកំពង់ត្បែកពីពីស្មាត់និតស្មាត់និតកំពង់ត្បែកសិស្សវិទ្យាល័យកំពុងតឡើងកោតអូអូស្លាស់ស្លែវតែចេញតែចេញអឺចេញប៉ុន្តែទៅដៃហ្នឹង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  សំណាងបានដៃយោងបើអត់ដៃយោងអូនឯងបិលហើយ បានទៅដៃតែគ្រាប់បាល់ហ្នឹងនឹងឲ្យចេញហើយចេញពីស្មាត់ជនខាងមេសាង8ខាងនោះម៉ានខាងខាងកំពង់ត្បែកអូជុំខាងមេសាងឡើងស្មើហើយខាងមេសាងក៏មិនអន់ទេបាទតែក៏មិនលយម៉ានដែរគេតឲ្យមួយ អឺសវិសចេញពីអឺស្មាត់ជនខាងមេសាងអូ8ស្មើចូលសវិសកាចដល់ហើយអូចូលមកវិញផ្ដាច់ដោយស្មាត់ជនមេសាងចូលចេញចូលចេញអូចយខ្លាំងមែនទែនខ្លាំងកូនបើតាំងពីពួងចាញ់គេឡើងដាច់ម៉ាត់លើឡើងឡើង9ស្មើហើយហើយឡើង9លើស1ហើយ9 8ចេញពីស្មាត់ជនខាងមេសាងចេញចូលអូចេញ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 គូនេះប្រទៀងប្រទួងគ្នាណាគឺបន្ទុកិតកិតគ្នាទេអត់ដាច់ឆ្ងាយទេអូចេញខាងមេសាងរាំងលែលខែលដែរបាល់បានមកគ្រាប់មកគ្រាប់មកធ្វើបាល់ចេញ ស្មើស្មើស្មើអូខាងកំពង់ក្បែកចៅម៉ាស៊ីតសុតបានបាល់មកគ្រាប់មកវាយតាក់បលេណាណី ចេញពីពីពីខាងអឺមេសាងទៅហើយអូចេញក៏ទៅខាងមេសាងខាងកំពង់ត្បែកចរិតដូចតែគ្នាគ្មានស្ដាយគ្រាប់បាល់ទេណាវាយវាយអត់សំពួងសោះវាយមកចូលមកចូលមកអត់មួយមួយធ្វើចរិតរាក់កាផែលមកមកមកស្មើខាងស្មើគ្នាណាអឺខាងមេសាងខាងកំពង់ត្បែកស្មើគ្នាហើយ ចេញពីខាងកំពង់ត្បែកអូបោកដាច់ម៉ាត់បាទបោកប៉ុនប៉ុណ្ណឹងខាងមេសាងយកអត់បានគ្នាដល់4នាក់ដែរពេញលីងអូខាងប៉ះខាងមេសាងប៉ះឲ្យអូអូវាយចេញចេញមកបន្តិចស្ដាយមែនតើណាមកថាប្រើកម្លាំងឬតិចនិចតិចទៀតចូលបាត់ឈឹងហ្នឹងហ្នឹង ម៉ាន10ហើយដែរអឺខាងកំពង់ត្បែក10ខាងមេសាំង9អឺហ្នឹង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 អីយ៉ាស្លាស់ស្លែវមិនធម្មតាទេខាងកំពង់ត្បែកលួច3 4 4ខាងខាងមេសាំងទៅមុខទាំងអស់គេស្លាស់ស្លែវនឹងថាចេះបិទគូត ហ្នឹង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 ខាងស្វីសពីកំពង់ត្បែកជុំទៅពីខាងមេសាងជុំចេញបាត់ឈឹងអើយស្គួរឲ្យស្ដាយឡាស់ស្លែវប៉ុន្តែលួចអត់ស៊ីលួចអត់ចេះមើលហ្មងខាងកំពង់ត្បែកហ្នឹងចេញពីខាងមេសាងអូតាក់ប្លេបាត់ឈឹងហើយអាលេងចឹងអត់ទាន់បន្ទុះទេតើតើចប់គ្នាអត់ចាប់ផ្ដើមបន្ទុះគ្នាហើយខាងមេសាងចាប់ផ្ដើមបន្ទុះគ្នាញ៉ៃញ៉ៃហ្នឹងនេះ ជុំលួចអាហ្នឹងគេហៅអីគេអាហ្នឹងអាអីគេរុលអីកុំមិនទៅបីច្រកគេហៅច្រកអូហ្នឹងឯងច្រកបាំងត្រូវដែរតែច្រកហ្នឹងហ្នឹងដៀងអូអត់មានអ្នកជួយទេខាងមេសាំងបាំងពីរដែរតែតែវាយស៊ីទៀតចេញពីស្មាត់ផានិតនៅកំពង់ត្បែកសិស្សអនុវិទ្យាល័យអូច្រឡំ sorry សិស្សវិទ្យាល័យមិនអនុទេរៀនថ្នាក់ទី10ទី11ហើយសវិសិតរលូតគប់ដែរហ្នឹងណាអូបោកល្អមែនតែនហ្មងណាដឹងយកណាណាចាប់ផ្ដើមចេញចេញក្បាច់ហើយណាចេញក្បាច់សាច់ស្មាត់នោះល្អដល់ហើយនេះសាច់ដូចសាច់ផេកផេកហ៎ដៀងចេញទៀតអើយស្មាត់នេះឮគេល្បីល្បីតែឈ្មោះទេអាស្មាត់មេសាងនេះអត់មានអីកើតទេតាមពិតតែល្បីល្បីមិនខ្លាំងអីទេតែពេលលេងមែនទែនលេងអត់កើតដែរហ្នឹង ដៀងអឺវាយច្រកច្រកនឹងបានមីសាងបានមកគ្របដែរតើមានអ្នកអន់អ្នកអ្នកមានអ្នកគេកន់បើមានអ្នកគេវាយចេញនឹងនឹងចេញពីស្មាត់ខាងមេសាងស្មាត់ជន់ទើសប្លេទៀតហើយស្ដាយមែនតើមកមកគ្របមកគ្របវាយទៀតតែប្លេអូចេញពីស្មាត់ផនិតផ្ដាច់ដោយស្មាត់អូបាំងអត់ជួបបែកប្រាស់សវិសពីស្មាត់ជន់ខាងវិសាងទៅអាហ្នឹងអូខេអុយយ៉ាចូលស្មាត់កំពុងតបែកមិនធម្មតាទេវាយអុកអុកស្មាត់និតសិស្សវិទ្យាល័យកំពុងរៀនអនាគតទៅខាងបលេបាល់ណាខាងលេងបាល់ជំរឿសជាតិសហព័ន្ធកីឡាជុំបោកស្ដីយកបានដោយស្មាត់កំពុងតបែកអូស្លាស់ស្លាវសវិសចេញមកពីខាងកំពង់តបែកខាងកំពង់តបែក3ខាងមេសាំង4ចូលទៀតហើយអត់យើចេញចូលចេញអូចេញចេញមកតាចូលរៀងយប់ដែរងងឹតមើលអត់ឃើញអូសវិសកាចមែនតែនខាងមេសាំងប៉ុន្តែខាងកំពង់តបែកនៅតែយកបានជុំខាងមេសាំងតែពិតរះដៃចោលយើគ្មានបានក្បែរអីបាល់ហងនឹងទេ ចេញពីខាងកំពង់តបែកអូស្រាប់ទៅខាងមេសាងចាញ់លុយខាងកំពង់តបែករឿងច្រើនដែរមានលុយតិចតួចយកឲ្យតែខាងកំពង់តបែកហ្នឹងហ្នឹងហ្នឹងសវិសកាចតែនៅតែអត់ស៊ីជុំខាងកំពង់តបែកល្អមែនណាបាំងពី3ហើយនៅតែបោកចេញទៀតណាដាច់ឡើងម៉ាត់ម៉ាត់ហ្មងណាចេញពីពងត្បែកពងត្បែកខេត្តព្រៃវែងមេសាំងក៏ព្រៃវែងដែរលេងនេះលេងចំណាត់ថ្នាក់ស្រុកមិនមែនលេងចំណាត់ថ្នាក់ខេត្តទេខាងមេសាងប្រហែលខាងមេសាង9ខាងកំពង់ត្បែកណាអូខាងកំពង់ត្បែក3ហើយគេធុំក្លិនលុយហើយខាងកំពង់ត្បែកអូខាងកំពង់ត្បែកគុំតាប៉ាឡេគឺស៊ីផុយទៀតបាត់ខាងមេសាង0ហើយមេសាងអូ10គ្រាប់ស្មើនឹង10គ្រាប់0ចេញអូខាងមេសាងទេខាងកំពង់ត្បែកស៊ីតែ2គ្រាប់ទៀតសាច់បាត់ឈឹងហើយនេះអឺចេញធំក្លិនលុយលុយហើយ ជួយរ៉ហើយខាងកំពង់ក្បែកពងស្ដាយថាកុំអីលុយលើគោកហើយមិញនេះសវិសចេញពីខាងមេសាំងចេញពីស្មាត់ជនតាក់បលេអូកាឡានេះកាឡាអត់ស៊ីលុយទេថាបើថាមន់មន់ជើងស៊ីអត់អត់ស៊ីលុយទេមន់ស្កាចាញ់ទេគិតជាមន់ចេញពីខាងកំពង់តបែកស្មាត់កំពង់តបែកសិស្សជាឡៃអូខាងប៉ះប៉ះសេឡើងរៀងលាក់ដែរហើយ4ហើយខាងកំពង់តបែក4ហើយខាងកំពង់តបែកស៊ីលុយមិនតិចទេប្រហែលសាច់ហើយខាងកំពង់តបែកតែ3ទេឲ្យតឲ្យមេសាង4អូចាប់ផ្ដើមមែនតែនហើយអឺដាក់ស្វេបានចប់ហើយអឺហ្នឹងហើយអើយគួរឲ្យស្ដាយមែនតែនខាងកំពង់ត្បែកចូលរួមស្រុកស្ដាយ បាទ សវីចេញពីស្មាត់មេសាងអូទៅហើយ ចូលចូលចូល អូចេញចេញគេថាចេញខាងកំពង់ត្បែកសវីពីស្មាត់នុជាឡៃអូដាច់បាត់អូខាងកំពង់ត្បែកឈ្នះមួយសាច់ទៀតហើយលុយលើគោកដឹងប្រហែលសាច់ទេប្រហែល3សាច់ហើយអូខាងមេសាងចាញ់ចាញ់អស់ម៉ូតូអស់អស់លុយពីខ្លួនហើយបាទហ្នឹងហ្នឹងហ្នឹងសូមអរគុណច្រើនចាំតាមដានទស្សនាភាពបន្ត រវាងកំពង់ត្បែកហើយនិងមេសាងអរគុណច្រើនបាយបាត់